Barik Risk Vacuum Mekan YouTube <coughs> Channel Khmer Learning ដោយផលិតដោយមេមាត់រស់វិស្នាជាគ្រូបង្ហรียนនៅវិទ្យាល័យហ៊ុនសែនប្រាសាទបកោបាទដើម្បីជាមូលដ្ឋានគ្រឹះក៏ដូចជាសង្កលថាតើពាក្យជួនយើងសង្កល់យ៉ាងម៉េចអញ្ចឹងបងប្អូនដឹងហើយថាពាក្យជួនគឺជាពាក្យដែលយើងបើប្រាស់នៅក្នុងអត្ថបទកំណាព្យអញ្ចឹងកាលណាយើងមិនស្គាល់ពាក្យជួនទេយើងស្គាល់តែទួលគឺការសរសេរកំណាព្យរបស់យើងនឹងក៏វាមិនបានច្រើនដែរបាទ បន្ទាប់ពីយើងស្គាល់នូវការបអស់ហើយយើងនឹងពីរបៀបតៃអស់ហើយប៉ុន្តែវាអត់ចេះសូវចេះពាកជួនអញ្ចឹងក៏វាជាបញ្ហានឹងការតៃដែរបាទអញ្ចឹងការរកពាកជួនមានឥទ្ធិពលទេបងប្អូនដូចជាសិក្សាអាចឆ្លាជ្រៀងនៅក្នុងអត្ថបទកំណាភហើយស្រង់វាទុកមកណាថាវាសម្គាល់យ៉ាងម៉េចឲ្យតាមរយៈការបង្រៀនក៏ដូចជាបដិស័ទរបស់ខ្ញុំខ្ញុំនឹងបង្ហាញនៅរយៈមួយចំនួនដែលសម្គាល់តើតើពាកណាជាពាកជួនបាទ ចឹងការសង្កត់វិជួនទី1យើងត្រូវសង្កេតទៅលើសូរព្យញ្ជនៈដើមជៀងហ្នឹងគឺខកគ្នាបាទហើយទី2គឺមានសូរស្រៈប្រកបដូចគ្នាបាទឧទាហរណ៍ស្វជួននឹងស្រាគឺមានសូរស្រៈអាដូចគ្នាបាទឬក៏ដាជួននឹងម៉ាហ្នឹងឃើញយកពីអ្នកដើមជៀងគឺដាពេលមួយទៀតម៉ាបាទចឹងដឲ្យនឹងម៉ឲ្យមានសូរស្រៈប្រកបដូចគ្នាបាទគឺអាដូចគ្នាទីហ្នឹងចឹងណា ឫកាមានសូរស្រៈប្រកបនិងសូរព្យញ្ជនៈចំផ្ៀងដូចគ្នាឧទាហរណ៍អឺដេកសេអ៊ីចទាំងនោះមិនខុសជាជួនទេបាទចឹងមានសូរស្រៈប្រកបដូចគ្នានិងសូរព្យញ្ជនៈចំផ្ៀងដូចគ្នាឥឡូវនៅបែរកានច្បាស់ខ្ញុំនឹងលើឧទាហរណ៍បន្ថែមទៀតដើម្បីឲ្យកាន់តែឡំអិតបាទឧទាហរណ៍ចឹងឧទាហរណ៍ទៅលើពាក្យជួនដែលមានសូរស្រៈបាទសំដោះតែមានសូរព្យញ្ជនៈដើមផ្ៀងគាត់គ្នានៅមានសូរស្រៈប្រកបដូចគ្នាឧទាហរណ៍ថាសយ៉ាងដូចសអអា ស្វាបាទអញ្ចឹងស្វាយើងហៅសអជាងวនឹងគឺជាសអជាងអ្នកដើមជាងហ្នឹងបាទហើយដាក់ស្រៈ A បាទហើយផ្កាបាទផជាងកដាក់ស្រៈ A អញ្ចឹងយើងឃើញថាស្វាជួននឹងផ្កាព្រោះយើងឃើញថាវិនាដើមជាងវាគឺអដូចគ្នាទេតែមានស្រៈដូចគ្នាអញ្ចឹងខ្ញុំហៅតែពាក្យជួនហ្នឹងស្វាផ្កាដាសារាស្រៈបាទអញ្ចឹងមានច្រើនទៀតបាទមានច្រើនទៀតបងប្អូនរួចជាងអ្នកសិក្សាអាចរកបន្ថែមបាន ឧទ right so enfin ាហរណ៍ទី2គឺយកឧទាហរណ៍ទៅលើពាក្យជួនដែលមានសូរភ្ញាក់ចុងព្យាងនឹងវាដូចគ្នាដែរឧទាហរណ៍ថាសូរភ្ញាក់ដើមជាងនេះដល់ខោគ្នានេះដល់តែមានសូរស្រៈប្រកបដូចគ្នានិងមានសូរភ្ញាក់ចុងព្យាងវាដូចគ្នាឧទាហរណ៍ថាសិង្ហវស្វហ្នឹងគឺវាជាសូរភ្ញាក់ដើមជាងឯងហើយបន្តមកគឺស្រៈសូរស្រៈដូចគ្នាហើយបន្តមកគឺមានសូរភ្ញាក់ចុងព្យាងដូចគ្នាឧទាហរណ៍ស្វាយជួនហ្នឹងស្ដាយជួនហ្នឹងផាយ ជួននឹងផ្សាយជួននឹងឆ្ងាយហើយទៅយើងមានពាក្យផ្សេងៗទៀតដែរតិចហើយចង់យកពាក្យផ្សេងទៀតគេវិញនោះគឺយើងអាចតិហោជាពាក្យដើមបាទដើមជួននឹងផ្សើមជួននឹងហើមជួននឹងផើមបាទនេះគឺជាការសង្កត់ពាក្យជួនបាទដែលមានទិញអ្នកសូជួយអ្នកចំភៀងដូចគ្នាបាទអញ្ចឹងអ្វីដែលខ្ញុំលើកឡើងហ្នឹងវាមានប៉ុណ្្នឹងទេអត់មានច្រើនទេបាទ เออចិត្តខែឡើងវិញគឺការសង្ខបពាក្យជួនទី1យើងត្រូវពរិទ្ធមើលទៅលើសោជញ្ជាំងឈៀងវាខុសគ្នាហើយវាមានសោស្រាក់ឬក៏សោជញ្ជាំងបកបជុំឈៀងវាដូចគ្នាបាទហ្នឹងហើយចិត្តខែលើកឡើងមកខ្ញុំនឹងមានប៉ុណ្ណឹងទេបើសិនជាបងប្អូនមានចម្ងល់កន្លែងណាឬក៏មានអីមិនយល់អាចខមមិនបានខាងខ្ញុំនឹងព្យាយាមបិយល់ក្នុងវីដេអូផ្សេងទៀតបាទសូមអរគុណច្រើនជួបគ្នានៅឱកាសក្រោយទៀតបាទ